សូមជុំរឿងកំហុសនៃការចំណាយនៅថ្ងៃមួយមានបុរសម្នាក់និងនារីម្នាក់ដែលត្រូវជាគូសង្សារនឹងគ្នាបានបណ្ដាគ្នាលេងនៅក្នុងសួនច្បារនៅក្នុងក្រុង Freak City ពួកគេទាំងពីរបានសំណេះសំណាលគ្នាដែលបានឲ្យយើងដឹងថាបុរសដែលឈប់បៀតនោះគឺមានឈ្មោះថា David និងនារីម្នាក់នោះមានឈ្មោះថា Chinchu ពួកគេទាំងពីរគឺជាដៃគូដ៏សមគ្នាខ្លាំងមែនទែនដែល David គឺជាបុរសស្មោះឯចំណែកឯ Chinchu ក៏ជានារីស្មោះផងដែរពួកគេបានផ្ដល់ក្តីស្រឡាញ់ឲ្យគ្នាទៅវិញទៅមកដោយអស់ពីចិត្តកាយរៀងខ្លួនតែម្ដងចំណែកឯ David វិញតែងតែបង្កើតនៅសកម្មភាពរ៉ូម៉ាន់ទិកជាច្រើនខ្លាំងមែនទែនជាមួយនឹង Chinchu អតីតកាលឬក៏បច្ចុប្បន្នកាលរបស់ពួកគេគឺល្អទាំងស្រុងនៅវេលាថ្ងៃមួយ Chinchu ជាមួយនឹង David បានកំភើដំណើរកម្សាន្តពួកគេក៏បានជួបនឹងមិត្តភក្តិចាស់របស់ពួកគេដែលមានឈ្មោះថា Darong បានធ្វើការរាក់ទាក់ទៅលើ David ក៏បានធ្វើការរាក់ទាក់ទៅលើ Darong វិញដែរពួកគេទាំងពីរក៏បានធ្វើការសំណេះសំណាលគ្នានិងនិយាយរៀបរាប់ពីរឿងអតីតកាលនិងរឿងដែលពួកគេបានឆ្លងកាត់ជាច្រើនប្រាប់គ្នាទៅវិញទៅមកបន្ទាប់ពីរៀបរាប់ប្រាប់គ្នាអស់ហើយពួកគេក៏បានណែនាំដៃគូរៀងៗខ្លួនប្រាប់ទៅផងដែរចំណែកឯ Darong គឺមិនទាន់មានដៃគូនោះទេចំណែកឯ David គឺមានដៃគូហើយដែលមានឈ្មោះថា Chinchu គេបានរៀបរាប់ពីរឿងល្អៗជាច្រើនរបស់ Chinchu ហើយនឹងបានប្រាប់ឲ្យ Chinchu រាក់ទាក់ទៅកាន់ David ផងដែរបន្ទាប់ពីនោះពួកគេក៏បានណាត់គ្នាដើរលេងកម្សាន្តនៅតាមមាត់ឆ្នេរសមុទ្រពួកគេបានធ្វើការបង្កើតនូវសកម្មភាពសប្បាយៗជាច្រើនមានដូចជាការដើរនិយាយគ្នានិងការវែកញែកពីរឿងមួយចំនួនដែលពួកគេតែងតែឆ្ងល់នាពេលអតីតកាលពួកគេគឺបានធ្វើដំណើរកម្សាន្តទាំង3នាក់ពោពេញទៅដោយស្នាមញញឹមហើយនិងភាពសប្បាយរីករាយនៅក្នុងអំឡុងពេលដែលកំពុងតែធ្វើដំណើរនោះ Darong តែងតែលើកយករឿងដែលខ្លួនចំណែនទៅលើ David យកមកនិយាយជាដដែលរហូតគឺគេបានតែងតែនិយាយថាគេពិតជាចំណែនទៅលើ David ខ្លាំងមែនទែនដែលទទួលបានជីវិតដែលមហាសាលមានសំណាងមិនថាទាំងការរៀនសូត្រទាំងក្នុងការងារនិងក្នុងស្នេហាក៏ដោយគឺ David តែងតែទទួលភាពជោគជ័យខ្លាំងមែនទែនដូចជាពេលនេះគឺគេតែងតែទទួលបានសង្សារមួយដែលស្អាតស្អាតពូកែព្រមទាំងចេះគិតគូរមុខក្រោយឲ្យបានច្បាស់លាស់ទៀតផងបន្ទាប់ពីការនិយាយរបស់ Darong David ក៏បានធ្វើការបបួលពួកគេទាំងពីរដើម្បីជិះឡើងទៅលើអគារដើម្បីគយគន់សម្រស់ទីក្រុងនៃ Freak City នៅខណៈពេលថ្ងៃដែលមានអគារធំៗជាច្រើនដែលបានshowបង្ហាញឲ្យដឹងថាក្រុង Freak City គឺពិតជាទំនើបខ្លាំងមែនទែននៅពេលដែលទៅដល់ខាងលើ David បានបង្កើតនៃស្នាមញញឹមនិងបានធ្វើការបង្កើតនៃសកម្មភាពរ៉ូម៉ាន់ទិកនៅមុខ Darong ជាខ្លាំង Darong ពិតជាមានចិត្តថាខឹងខ្លាំងមែនទែនគេក៏បានកាន់ដំបងនៅពីក្រោយខ្នងនោះប៉ុន្តែគេមិនអាចបង្ហាញនៅអារម្មណ៍មួយនេះទៅកាន់ David បាននោះទេគេបានគិតនៅក្នុងចិត្តរបស់គេថានៅថ្ងៃណាមួយគេនឹងដណ្ដើមអ្វីៗដែល David មានចេញពី David ទាំងអស់នឹងធ្វើឲ្យ David ឈឺចាប់ពិបាកជាងស្លាប់ទៅទៀតចំណែកឯ David វិញគឺមិនបានដឹងអ្វីទាំងអស់គឺដឹងតែរឿងមួយមិត្តភក្តិរបស់ខ្លួនគឺជាមិត្តភក្តិមួយដែលស្មោះត្រង់គេមិនបានដឹងថា Darong កំពុងតែលាក់ចង្គមដើម្បីលបខាំគេនោះទេគេគឺបានសំណេះសំណាលជាមួយនឹង Darong ហើយនឹងបានលើកទឹកចិត្ត Darong ដើម្បីខំប្រឹងដើម្បីឲ្យជោគជ័យដូចជាគេដែរគេបានចែករំលែកនៅភាពអវិជ្ជមាននិងភាពវិជ្ជមានមួយចំនួនទៅដល់ Darong បន្ទាប់មកពួកគេក៏បានលាគ្នាដើម្បីត្រឡប់ទៅផ្ទះវិញដោយសារតែ Chinchu គឺនាងត្រូវត្រឡប់ទៅផ្ទះវិញគឺមុនម៉ោង 5 ល្ងាចដោយសារតែនាងគឺជាកូនស្រីម្ដាយឪពុករបស់នាងគឺពិតជាតឹងរឹងមកលើនាងខ្លាំងមែនទែនដូច្នេះហើយដែលបានធ្វើឲ្យ David ត្រូវប្រញាប់នាំ Chinchu ទៅផ្ទះវិញឲ្យបានមុនម៉ោង 5នៅខណៈពេលនោះគេក៏បានធ្វើការអង្យ៉ាយឡានដើម្បីធ្វើការបត់ត្រឡប់ទៅផ្ទះវិញចំណែកឯ Darong កំពុងតែគិតនៅខាងចិត្តរបស់ខ្លួនហើយមានការខឹងសម្បាខ្លាំងមែនទែនដោយសារតែភាពចំណែនគេក៏បានធ្វើការបើកឡានតាមពីក្រោយ David និង Chinchu នៅក្នុងគោលបំណងគឺចាប់គំរាម Chinchu តែម្ដងនៅតាមផ្លូវធ្វើដំណើរទៅផ្ទះ Chinchu David មិនបានចាប់អារម្មណ៍ថាមាននរណាម្នាក់តាមពីក្រោយនោះទេដោយបុរសដែលបានធ្វើការតាមពីក្រោយនោះគឺគ្មាននរណាគេឆ្ងាយនោះទេគឺជា Darong នឹងហើយ Darong បានធ្វើការបើកឡានសន្សឹមតាម David តាំងពីយូរណាស់ហើយនៅពេលដែល David បានជូន Chinchu មកដល់ផ្ទះ David បានធ្វើការអោបថើបទៅលើ Chinchu ជាលើកចុងក្រោយមុននឹងគេត្រឡប់ទៅផ្ទះវិញនៅខណៈពេលនោះ Chinchu គឺមិនដាច់ចិត្តចង់ឲ្យ David ត្រឡប់ទៅផ្ទះវិញទេដោយសារមូលហេតុអ្វីគឺដោយសារតែ Chinchu គឺពិតស្រឡាញ់ទៅលើ David ខ្លាំងមែនទែននាងមិនអាចខ្វះ David បានទេប៉ុន្តែដោយសារតែប្រណីនៃប្រជាជនកម្ពុជារបស់យើងគឺមិនអាចនៅជាមួយគ្នាមុនពេលរៀបការបាននោះទេនាងក៏សម្រេចចិត្តបញ្ជូនឲ្យ David ទៅផ្ទះវិញទៅដោយសារនេះគឺជាកាតព្វកិច្ចរបស់ David បានធ្វើការបាយហើយក៏បានអាយ៉ែឡានដើម្បីធ្វើការត្រឡប់ទៅផ្ទះវិញបន្ទាប់ពីគេបានត្រឡប់ទៅផ្ទះវិញហើយរឿងដែលមិនអាចនឹងស្មានក៏បានចាប់ផ្ដើមឡើង